នារសៀលថ្ងៃទី24ខែតុលាឆ្នាំ2019វេលាម៉ោង 15:00 នាទីនៅវិមានព្រឹទ្ធសភាឯកឧត្តមទេពងឿនអនុប្រធានទី2ព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាបានទទួលជួបសវនាការជាមួយនឹងឯកឧត្តមសង្ប៉ៅសុនអនុប្រធានគណៈកម្មាធិការធនធានប្រជាជននិងបរិស្ថាននៃសភាប្រឹក្សានយោបាយប្រជាជនចិនក្នុងឱកាសដែលឯកឧត្តមដឹកនាំគណៈប្រតិភូមកបំពេញទស្សនកិច្ចជាផ្លូវការនៅព្រះរាជាណាចក្រកម្ពុជាក្នុងនាមព្រឹទ្ធសភានិងក្នុងនាមឯកឧត្តមផ្ទាល់ឯកឧត្តមទេពងឿនបានសម្ដែងនៅការស្វាគមន៍ដ៏កក់ក្ដៅចំពោះដំណើរទស្សនកិច្ចរបស់ឯកឧត្តមនិងគណៈប្រតិភូនៅលើទឹកដីព្រះរាជាណាចក្រកម្ពុជាតាមរយៈដំណើរទស្សនកិច្ចរបស់គណៈប្រតិភូនាពេលនេះនឹងរួមចំណែកដ៏សំខាន់ក្នុងការពង្រឹងពង្រីកចំណងមិត្តភាពសាមគ្គីភាពនិងកិច្ចសហប្រតិបត្តិការដ៏ល្អរវាងប្រជាជននិងប្រទេសទាំងពីរកាន់តែរឹងមាំរីកចម្រើនលើគ្រប់វិស័យនិងមានផលប្រយោជន៍ដ៏ធំធេងទៅវិញទៅមកសម្រាប់ប្រជាជននិងប្រទេសទាំងពីរទាំងក្នុងពេលបច្ចុប្បន្ននិងពេលអនាគតឯកឧត្តមទេពងឿនបានរំលឹកអំពីទំនាក់ទំនងរវាងប្រទេសទាំងពីរដែលមានតាំងពីយូរលង់ណាស់មកហើយហើយទំនាក់ទំនងនេះបានបន្តពង្រឹងពង្រីកជាលំដាប់រហូតក្លាយជាទំនាក់ទំនងកិច្ចសហប្រតិបត្តិការភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយនាពេលបច្ចុប្បន្នឯកឧត្តមទេពងឿនបានថ្លែងអំណរគុណដ៏ជ្រាលជ្រៅចំពោះថ្នាក់ដឹកនាំបក្សកុម្មុយនីស្តចិនរដ្ឋាភិបាលចិនដែលតែងតែគាំទ្រយ៉ាងពេញទំហឹងចំពោះបុព្វហេតុដ៏ត្រឹមត្រូវនិងយុត្តិធម៌របស់ប្រជាជនកម្ពុជាក្នុងការថែរក្សាសន្តិភាពស្ថិរភាពសន្តិសុខក៏ដូចជាការថែរក្សាឯករាជ្យអធិបតេយ្យភាពនិងបន្តការអភិវឌ្ឍប្រទេសប្រកបដោយចីរភាពក្នុងនាមព្រឹទ្ធសភានិងក្នុងនាមឯកឧត្តមផ្ទាល់ឯកឧត្តមទេពងឿនបានថ្លែងអំណរគុណដ៏ជ្រាលជ្រៅចំពោះវិភាគទានដ៏ថ្លៃថ្លារបស់រដ្ឋាភិបាលនិងប្រជាជនចិនដែលបានចូលរួមចំណែកដ៏ធំធេងក្នុងការអភិវឌ្ឍសេដ្ឋកិច្ចសង្គមកម្ពុជាប្រទេសចិនបាននិងកំពុងដើរតួនាទីយ៉ាងសំខាន់នៅក្នុងការអភិវឌ្ឍសេដ្ឋកិច្ចសង្គមកម្ពុជាដោយបានខ្លាយខ្លួនជាដៃគូពាណិជ្ជកម្មដ៏សំខាន់ជាប្រភពនៃវិនិយោគផ្ទាល់ដ៏ធំនិងជាអ្នកផ្ដល់ជំនួយអភិវឌ្ឍធំជាងគេដល់កម្ពុជាជំនួយអភិវឌ្ឍទាំងអស់ពីសំណាក់ប្រទេសចិនមិនត្រឹមតែបានចូលរួមវិភាគទានដ៏សំខាន់ដល់ការអភិវឌ្ឍប្រទេសកម្ពុជាប៉ុណ្ណោះទេតែថែមទាំងជួយពង្រឹងភាពជាម្ចាស់និងឯករាជ្យភាពរបស់ប្រទេសកម្ពុជាទៀតផងឯកឧត្តមទេពងឿនបានបញ្ជាក់ថាប្រទេសកម្ពុជាបាននិងកំពុងទទួលផលដ៏ធំធេងសម្រាប់អភិវឌ្ឍសេដ្ឋកិច្ចសង្គមពីកិច្ចសហប្រតិបត្តិការភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយពីគោលនយោបាយខ្សែក្រវ៉ាត់មួយផ្លូវមួយនិងធានាគារវិនិយោគហេដ្ឋារចនាសម្ព័ន្ធអាស៊ី AIIB លទ្ធផលជាក់ស្ដែងពីគោលនយោបាយនេះគឺគម្រោងហេដ្ឋារចនាសម្ព័ន្ធជាប់ផ្លូវលបឿនលឿនពីភ្នំពេញទៅខេត្តព្រះសីហនុនិងចាប់បដិសន្ធិឡើងនៅក្នុងអំឡុងឆ្នាំ2022ឯកឧត្តមទេពងឿនបានគូបញ្ជាក់ថាប្រទេសកម្ពុជាបន្តគាំទ្រឥតងាករេនៅគោលនយោបាយចិនតែមួយហើយចាត់ទុកសាធារណរដ្ឋប្រជាមានិតចិនជាមិត្តភក្តិល្អបងប្អូនល្អនិងជាអ្នកជិតខាងល្អប្រសិទ្ធិនិងឯកឧត្តមផ្ទាល់ឯកឧត្តមសូមគាំទ្រដោយពេញលេញរាល់សេចក្តីសម្រេចនានាដែលធ្វើឡើងដោយរដ្ឋាភិបាលនៃប្រទេសទាំងពីរកម្ពុជាចិនក្នុងក្របខ័ណ្ឌយុទ្ធសាស្ត្រកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យឯកឧត្តមទេពងឿនបានបញ្ជាក់ថាកិច្ចសហប្រតិបត្តិការទ្វេភាគីរវាងប្រសិទ្ធិកម្ពុជានិងសភាប្រឹក្សានយោបាយប្រជាជនចិនត្រូវបានពង្រឹងពង្រីកឥតឈប់ឈរពីមួយថ្ងៃទៅមួយថ្ងៃតាមរយៈក
ការផ្លាស់ប្តូរដំណើរទស្សនកិច្ចគ្នាទៅវិញទៅមករបស់ថ្នាក់ដឹកនាំស្ថាប័ននិងគណៈកម្មការជំនាញសភានៃប្រទេសទាំងពីរឯកឧត្តមទេពងឿនបានថ្លែងអំណរគុណចំពោះជំនួយរដ្ឋាភិបាលនិងសភានយោបាយប្រជាជនចិនដែលបានជួយឧបត្ថម្ភគាំទ្របន្តបន្ទាប់ជូនដល់ព្រឹទ្ធសភាកម្ពុជាចាប់តាំងពីនីកាលទី1រហូតមកដល់ពេលបច្ចុប្បន្នរដ្ឋាភិបាលនិងសភាប្រឹក្សានយោបាយប្រជាជនចិនតែងតែយកចិត្តទុកដាក់ខ្ពស់ចំពោះសំណូមពររបស់ព្រឹទ្ធសភានិងឆ្លើយតបទាន់ពេលវេលាចំពោះតម្រូវការរបស់ព្រឹទ្ធសភាព្រឹទ្ធសភាបានប្រើប្រាស់ជំនួយរបស់ប្រទេសចិនដោយការទទួលខុសត្រូវខ្ពស់ប្រកបដោយប្រសិទ្ធភាពនិងសក្តិភាពឯកឧត្តមទេពងឿនមានជំនឿជឿជាក់ថាសភាប្រឹក្សានយោបាយប្រជាជនចិននឹងពិចារណាចំពោះសំណើរបស់ព្រឹទ្ធសភាកម្ពុជាក្នុងការជួយសាងសង់អគារសាលប្រជុំព្រឹទ្ធសភាឯកឧត្តមសាំងប៉ៅសុនបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះឯកឧត្តមអនុប្រធានទី2ព្រឹទ្ធសភាដែលបានចំណាយពេលដ៏មានតម្លៃទៅទួជួបជាមួយនឹងគណៈប្រតិភូនេះឱកាសនេះឯកឧត្តមបានជម្រាបថានេះគឺជាលើកទី1ដែលឯកឧត្តមមកបំពេញទស្សនកិច្ចនៅប្រទេសកម្ពុជាឯកឧត្តមសង្កេតឃើញថាប្រទេសកម្ពុជាមានការរីកចម្រើនជាខ្លាំងមានអគារខ្ពស់ខ្ពស់និងការដ្ឋានជាច្រើនជាពិសេសរាជធានីភ្នំពេញគឺជារាជធានីមួយប្រកបដោយភាពរស់រវើកឯកឧត្តមសាំងប៉ៅសុនបានជម្រាបអំពីគោលបំណងនៃដំណើរទស្សនកិច្ចរបស់គណៈប្រតិភូនាពេលនេះគឺដើម្បីសិក្សាស្រាវជ្រាវអំពីដំណើរការអភិវឌ្ឍសេដ្ឋកិច្ចនិងការពារអេកូបរិស្ថាននៅប្រទេសកម្ពុជាឯកឧត្តមមានសេចក្តីសង្ឃឹមថាប្រទេសទាំងពីរនឹងសហការគ្នាក្នុងការជំរុញការការពារអេកូបរិស្ថានបើទោះបីជាដំណើរទស្សនកិច្ចរបស់គណៈប្រតិភូមានរយៈពេលខ្លីក៏ដោយក៏គណៈប្រតិភូមានឱកាសជួបជាមួយនឹងស្ថាប័នពាក់ព័ន្ធក៏ដូចជាស្ថាប័នបរិស្ថាននិងបានទៅទស្សនកិច្ចកន្លែងជាច្រើនឯកឧត្តមសាំងប៉ៅសុនបានថ្លែងអំណរគុណចំពោះប្រទេសកម្ពុជាដែលបានគាំទ្រនៅគោលនយោបាយប្រជាជនតែមួយជាមួយគ្នានេះប្រទេសចិនក៏នៅតែបន្តគាំទ្រចំពោះបុព្វហេតុដ៏ត្រឹមត្រូវនិងយុត្តិធម៌របស់ប្រជាជនកម្ពុជាក្នុងការថែរក្សាសន្តិភាពស្ថិរភាពសន្តិសុខក៏ដូចជាការថែរក្សាឯករាជ្យអធិបតេយ្យភាពនិងបន្តការអភិវឌ្ឍប្រទេសប្រកបដោយចីរភាពឯកឧត្តមសាំងប៉ៅសុនបានគូសបញ្ជាក់ថាទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការរវាងសភានៃប្រទេសទាំងពីរត្រូវបានពង្រឹងពង្រីកឥតឈប់ឈរពីមួយថ្ងៃទៅមួយថ្ងៃឯកឧត្តមសង្ឃឹមថាសភានៃប្រទេសទាំងពីរនឹងបន្តពង្រឹងពង្រីកនៅទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការនេះកាន់តែរឹងមាំថែមទៀតឯកឧត្តមទេពងឿនបានឯកភាពចំពោះប្រសាសន៍ដ៏ថ្លៃថ្លារបស់ឯកឧត្តមឯកឧត្តមទេពងឿនបានឯកភាពចំពោះប្រសាសន៍ដ៏ថ្លៃថ្លារបស់ឯកឧត្តមប្រធានគណៈប្រតិភូដែលលើកអំពីការអភិវឌ្ឍត្រូវដើរទន្ទឹមគ្នានឹងការគាំទ្របរិស្ថានព្រឹទ្ធសភាកម្ពុជាតែងតែគិតគូរជានិច្ចអំពីផលប៉ះពាល់បរិស្ថានរាល់ច្បាប់ដែលព្រឹទ្ធសភាពិនិត្យនិងអយុបលគឺសុទ្ធតែត្រូវបានគណៈកម្មការនានារបស់ព្រឹទ្ធសភាប្រជុំនិងវាយតម្លៃអំពីផលប៉ះពាល់បរិស្ថានជានិច្ចឯកឧត្តមទេពងឿនបានប្រសិទ្ធពរជូនឯកឧត្តមនិងគណៈប្រតិភូសូមឲ្យមានសុខភាពល្អបរិបូរណ៍អាយុយឺនយូរនិងជ័យជំនះគ្រប់ភារកិច្ច